ស្សនិកជនបន្តទស្សនានៅព័ត៌មានដាច់ដោយឡែកដោយសារតកតាអតអាកាសធាតុនិងភូមិសាស្ត្រនៅតែបង្កភាពស្មុគស្មាញនិងជាឧបសគ្គសម្រាប់នាំយកនៅសាកសពអាកាសជនិកទាំងពីររូបដែលបានបាត់បង់ជីវិតនៅទីតាំងថ្មដាស្រុកវាវែងខេត្តពោធិ៍សាត់មកដល់ពេលនេះគឺក្រុមគ្រួសារក៏ដូចជាគណៈបញ្ជាការរុករោគបានសម្រេចបូជាសពក្បែរទីតាំងធ្លាក់ឧត្តមភិកជ្ជៈទើបដឹកអតិធិធមកធ្វើបុណ្យនៅរាជធានីភ្នំពេញឯកឧត្តមនាយឧត្តមស្នេហ៍ឥតស្រាប់អគ្គមេបញ្ជាការរងនាយសេនាធិការចម្រុះនៃកងយុទ្ធពលខេមរភូមិន្ទបានបញ្ជាក់នៅថ្ងៃទី1សីហានេះថាប្រតិបត្តិការរុករោគកំពុងតែរៀបចំនៃការដឹកបញ្ជូនសពអាកាសញ្ញកទាំងពីររូបប៉ុន្តែការដឹកជញ្ជូននេះជួបប្រទះការលំបាកជាច្រើនដូចជាភ្លៀងធ្លាក់ជាបន្តបន្ទាប់ភូមិសាស្ត្រដែលត្រូវឆ្លងកាត់ជ្រោះជ្រៅទឹកហូរខ្លាំងហើយភ្នំចោតដូចនេះពេលវេលាអាចដឹកជញ្ជូននេះប្រើពេលរហូតដល់7ទៅ8ថ្ងៃក៏ថាបានហើយមួយវិញទៀតកម្លាំងដែលដឹកជញ្ជូនមានការទ្រុឌទ្រោមជាខ្លាំងក្នុងការដឹកជញ្ជូនដូច្នេះផែនការស្ថានភាពនេះតាមស្ថានភាពនេះគឺព្រមទាំងឯកភាពពីក្រុមគ្រួសារសពផងនោះគណៈបញ្ជាការរុករោគបានសម្រេចធ្វើការបូជាសពដើម្បីសម្រួលដល់ការដឹកជញ្ជូនដូច្នេះសកម្មភាពប្រតិបត្តិការរុករោគនេះនឹងដឹកជញ្ជូនអតិថិជនមករាជធានីភ្នំពេញហើយប្រពៃធ្វើបុណ្យជាផ្លូវការតាមបែបសាសនានិងយោធាក្រសួងការពារជាតិនឹងរៀបចំនៅរាជធានីភ្នំពេញជំរាបជូនឲ្យបានជៀបថានៅថ្ងៃទី1ខែឧសភាខែសីហាឆ្នាំ2024នេះប្រតិបត្តិការរុករកបានហើយកំពុងតែរៀបចំនៅការដឹកជញ្ជូនសពអាកាសញ្ញឹកជារបស់យើងពីររូបប៉ុន្តែការដឹកជញ្ជូននេះបានជួបប្រទះការលំបាកជាច្រើនដូចជាភ្លៀងធ្លាក់ជាបន្តបន្ទាប់ហើយភូមិសាស្ត្រដែលយើងត្រូវឆ្លងកាត់គឺឆ្លងកាត់ជ្រោះជ្រៅហើយទឹកហូរខ្លាំងហើយភ្នំចោតហើយដូច្នេះគឺពេលវេលាដែលអាចដឹកជញ្ជូននេះអាចប្រើពេលវេលារហូតដល់7ឬ8ថ្ងៃក៏ថាបានហើយមួយទៀតគឺកម្លាំងដែលដឹកអញ្ជូនេះមានការទ្រុឌទ្រោមជាខ្លាំងហើយក្នុងការដឹកអញ្ជូនេះដូច្នេះផ្អែកតាមស្ថានភាពនេះព្រមទាំងមានការឯកភាពពីក្រុមគួសារផងឲ្យគណៈបញ្ជាការរុករកនេះធ្វើការបូជាសពដើម្បីសម្រួលក្នុងការដឹកអញ្ជូនេះហើយដូច្នេះគឺសកម្មភាពប្រតិបត្តិការរុករកនេះនឹងដឹកជញ្ជូននៃអតិធិធិរបស់អាកាសញ្ញកយើងទៅដល់ភ្នំពេញនៅក្នុងថ្ងៃនេះហើយការប្រពៃពិធីជាផ្លូវការផ្នែកសាសនានិងផ្នែកយោធាដោយក្រសួងការពារជាតិនឹងរៀបចំនៅឯភ្នំពេញដូច្នេះគឺសូមជម្រាបជូនទស្សនិកជនឲ្យបានជ្រាបអំពីបញ្ហានេះបាទសូមអរគុណក្នុងប្រតិបត្តិការសង្គ្រោះនេះដែរការប្រមូលប្រអប់ខ្មៅនិងប្រព័ន្ធ GPS របស់ឧត្តមភិកជ្ជៈក៏បានធ្វើឡើងផងដែរដើម្បីប្រមូលព័ត៌មានពីមូលហេតុនៃការធ្លាក់ឧត្តមភិកជ្ជៈ Z9 នេះចំពោះពិធីបន់ឧទ្ទិសកុសលដល់វិញ្ញាណក្ខន្ធសពលោកព្រះអសនីទូសុនផាឡានិងសពលោកអនុសនីឯកខេងឆៃយុទ្ធជាអាកាសញ្ញកកងទ័ពជើងអាកាសទាំងពីររូបបាននឹងកំពុងរៀបចំតាមបែបប្រពៃណីសាសនានៅបរិវេណមូលដ្ឋានកងទ័ពជើងអាកាសពោធិ៍ចិនតុងសូមជម្រាបថាប្រតិបត្តិការរុករកឧត្តមភិកជ្ជៈនេះមានកម្លាំងចូលរួមប្រមាណជាង 1,000 នាក់ដោយប្រើប្រាស់គ្រប់មធ្យោបាយរួមទាំងឧត្តមភិកជ្ជៈយានដ្រូនកម្លាំងថ្មើរជើងនិងប្រព័ន្ធបច្ចេកវិទ្យាផងដែរ